ខ្លាំងណាស់បាទសម្រាប់ការប្រកួតរបស់អ្នកទី2ឥឡូវយើងមកទស្សនាបាទរូបភាព highlight នៃការប្រកួតលើកទឹកទី2កន្លងតើមិនមែននេះបាទបុកមកកាយនេះហើយបាទធ្វើឲ្យបាទដានវីសាមានលោហិតហូកបាទស្រោចខ្លួនតែម្ដងបាទគេថាបដូរកាយគ្នាខ្លាំងមែនទែនបាទការប្រកួតនៅក្នុងទឹកទី2កន្លងតើបាទតៃណាឃើញថាបាទដានវីសាក៏មានលោហិតបាទបែករឿងធំបន្តិចឥឡូវយើងទស្សនាការប្រកួតទឹកទី1គូពិសេសទី1បាទប្រកួតលក្ខណៈគុនខ្មែរតែ3ទឹកតែប៉ុណ្ណោះក្រហមតែនវីសាបាទប្រកួតខៀវគឺរិទ្ធីអ៊ីជយបាទបបិសរនៃការប្រកួតបាទក្រហម6ដងខៀវ9ដងបាទខៀវរៀងច្រើនជាងបន្តិចបាទអត់ជាបញ្ហាទេបងប្អូនបាទលើខ្វះគ្នាតិចតួចបាទសុសឹងតែគេថាថ្មីថ្មោនេះគ្នាបាទ3ទឹកអញ្ចឹងមិនស្ទៀបសងច្រើនទេបោះចង្កូតស្ដាំ2ដែនវីសាវ៉ៃស្ដាំស្ដាំសងមួយនេះគ្នាចាក់មកចង្កូតស្ដាំ2ដែនវីសាបត់កាយស្ដាំអីយ៉ាទឹកមួយនេះចូលមកដូចអត់មានស្ទៀបសងទេបងប្អូនបាទមិនមានស្ទៀបសងច្រើនទេបាទចូលមកលេងគ្នាភ្លៀងភ្លៀងតែម្ដងបាទធាក់ទល់ជាបន្តទៀតបាទចាក់មកចង្កូតវ៉ៃស្ដាំតាត់ឆ្វេងបាទពីរិទ្ធីជយវ៉ៃឆ្វេងតាត់ឆ្វេងតាមពីអ៊ីជយវ៉ៃស្ដាំពីអ៊ីជយអាតែពួយនេះជក់ចិត្តបោះជង្គង់ឆ្វេងពីរិទ្ធីអ៊ីជយឆ្វេងថែមអកាច់ពវលកាច់ចុះកាច់ឡើងចាក់មកជង្គង់វិញជង្គង់ឆ្វេងពីអ៊ីជយលើកជើងទល់ពីដែនវីសារុញអប់សង្វៀនបាទលោកអញ្ញាកណ្ដាលក៏ធ្វើការញែកជាបន្តទៀតអតតស្លាំ3ស្លាំ2ដែនវីសាតតស្លាំទៀតចូលមកដែរស្លាំពេញពេញណែនណែនល្អណាស់ពីដែនវីសាទៅហើយចាក់មកជង្គង់ឆ្វេងពីអ៊ីជយអរុញទៀតតិចបៃឆ្វេពីរិទ្ធីជយបាទការចាក់មកជង្គង់ឆ្វេពីអ៊ីជយយីបន្តលើកជើងទៅពីដាវីសាបាទជ្រងចោះជ្រងឡើងកាច់ចោះកាច់ឡើងលោកអញ្ញាកណ្ដាលក៏ធ្វើការញែកបាទស្ទុះជោវេសាំពីរិទ្ធីជយវៃឆ្វេងសាំសងពីដាវីសាអាតតឆ្វេពីរិទ្ធីជយតតសាំជិះផុតពីរិទ្ធីជយបាទលោកឆ្វេងថែមស្លាំអអុយសាំសងពីដាវីសាបោះជង្គង់ឆ្វេងជង្គង់ស្លាមសងពីដានវីសាជង្គង់ស្លាមពីរិទ្ធីជយជង្គង់ស្លាមសងវិញពីរិទ្ធីអ៊ីជយអូយអាបបិសោតជ័យតែការប្រកួតគឺអស់ពីសមត្ថភាពរបស់គ្នាស្ទុះចូលចាក់មកជង្គង់ស្លាមពីដានវីសារុញត្រង់នេះចាក់មកជង្គង់ទីពីដានវីសាវ៉ៃស្លាមពីដានវីសាជង្គង់សងមកវិញនេះគ្នាពីរិទ្ធីអ៊ីជយបីទឹកទេសម្រាប់មេដឹក2អាយ៉ាបាទរៀងចំប្រចាំការពីបន្តិចអត់បញ្ហាបាទប្រកួតជាបន្តទៀតអាមកដៃស្លាំពីដៃវីសាវ៉ៃឆ្វេងសងវ៉ៃពីរិទ្ធីអ៊ីជយចាក់បោះមកជួសាំជួឆ្វេងសងស្លាំសងវ៉ៃនេះគ្នាបាទទឹកមួយនេះចេញមកអស់ហើយបាទក្តាប់ដៃជង្គង់បាទក្តាប់ប្រើច្រើនវ៉ៃស្លាំស្លាំសងវ៉ៃពីដៃវីសាបត់កែងមួយពីវីសាចាក់ជង្គង់ស្លាំស្លាំសងវ៉ៃពីរិទ្ធីអ៊ីជយនេះគ្នាមិនស្ទៀបសងគ្នាច្រើនទេបាទគូពិសេសទី1របស់យើងអត់តបច្រាគ្នាម្នាក់ម្ជើងកន្លែងនេះស៊ូជូលវ៉ៃសាំចាក់បោះមកជួឆ្វេងជង្គង់សងវិញអគ្រាចាក់បោះមកជួឆ្វេងកាច់បោកកន្លែងនេះអត់ដួលហើយក៏ខ្ទាតចេញមកវិញលោកអញ្ញាក្រាលអកញ្ញេកហើយក៏ចាប់ទឹកទី1បាទបាទទស្សនាការប្រកួតទឹកទី2យកបន្តទៀតក្រហមដែនវីសាបាទឃីវរិទ្ធីអ៊ីជយឆ្វេងស្លាំហើយក៏ស្លាំសងវិញមកពីអត់ដែលមីសាចាក់បោះមកជង្គង់កាច់ក្បត់កន្លែងនេះអត់ដួលបត់មកកែងអូយអ
មកកែងស្ដាប់ល្អណាស់បងពីដែនវីសាអស្ទុះចូលចាក់បានម្នាក់មួយជង្គង់តាត់វិញមកពីរាធីជួយតាត់ស្ដាប់ពីដែនវីសាអស្ទុះចូលជាបន្តទៀតចេញមកឲ្យបាជង្គង់កែងអវ៉ៃឆ្វេងមកពីរាធីជួយឆ្វេងថែមមួយទៀតបរិញ្ញអសវិជ្ជបានមកជង្គង់ស្ដាប់ពីរាធីអ៊ីជួយតកាពុតអុកបកឯឆ្វេងមកពីអ៊ីជួយវ៉ៃស្ដាំសងពីដែនវីសាស្ដាំថែមស្ដាំសងទៅសងមកចាក់បានមកជង្គង់ជង្គង់សងនេះគ្នាអោជង្គង់ទៅជង្គង់មកលោកអាកដាក៏ធ្វើការញើជាបន្តទៀតកាន់តែជក់ចិត្តកាន់តែសុខស្វាយបាទទឹកទី2នេះតោះ3ឆ្វេងសងវិញនេះគ្នាបាទពីរាធីជួយវ៉ៃឆ្វេងពីរាធីជួយចាក់ជង្គង់ជង្គង់សងពីដែនវីសាបាទបដូរគ្នាមកប្រៅបាញ់មិញគឺបាទធ្វើទស្សនកិច្ចមកទស្សនាផ្ទាល់ហើយគឺហាប់គូតអស់ហើយបាញ់មិញបាទមកប្រៅបាទទៅជាបន្តទៀតអវ៉ៃស្ដាំមកពីដែនវីសាចាក់បាល់មកជូនឆ្វេងពីរាធីជួយបាល់លោកយ៉ាងណាក៏ធ្វើការញែកជាបន្តទៀតអាយ៉ាអាឡាយ៉ាណាហើយអូយបាទមានលោហិតហូទៀតបាត់ហើយបាទបដូរគ្នាមកប្រៅឥឡូវដែនវីសាបាទមានលោហិតហូតែម្ដងបាទវីសានេះមកសង្វៀនខារបាវ2លើកគឺថាបាទតើតែមានស្លាកស្នាមទាំង2លើកបាទអាឡាយ៉ាណាហើយបាទលោកអញ្ញាកណ្ដាលនេះបាទទស្សនារូបភាពយឺតបាទចូលកែងបាទបុកកែបាយមិញឥឡូវជាមើលសិនបាទឲ្យលោកគ្រូពេទ្យមកធ្វើការពិនិត្យបន្តិចសិនថាអាចបន្តការប្រកួតបានទៀតឬក៏យ៉ាងណាបាទឥឡូវលោកគ្រូពេទ្យបាទឡើងទៅខាងលើរហូតដល់2នាក់ឯនោះបាទទស្សនិកជនយុទ្ធមេត្រីទឹកទី2បាយមិញបាទជក់ចិត្តខ្លាំងណាស់បាទសម្រាប់ការប្រកួតរបស់អ្នកទាំង2ឥឡូវយើងមកទស្សនាបាទរូបភាព highlight នៃការប្រកួតលើកទឹកទី2កន្លងតើបាញ់មិញនេះបាទបុកបកកាយនេះហើយបាទធ្វើឲ្យបាទដានវីសាមានលោហិតហូកបាទស្រោចខ្លួនតែម្ដងបាទពេលបដូរកាយគ្នាខ្លាំងមែនទែនបាទការប្រកួតនៅក្នុងទឹកទី2កន្លងតើបាទតៃយ៉ាណាឃើញថាបាទដានវីសាក៏មានលោហិតបាទបែករឿងធំបន្តិចបាទឡើងបន្តការប្រកួតបាទទឹកទី3ដែលជាទឹកដៃព្រាត់បាទទឹកនេះបាទនឹងមានអវ័យកាន់តែជក់ចិត្តបន្តទៀតបាទស្ទូមកព្រាមលោកអញ្ញាកណ្ដាលក៏ធ្វើការចាប់ញែកញែកតាពីអវ័យឆ្វេងមកពីរាធីជួយទាត់សាំពីដានវីសាសាំមួយទៀតអីចាបាទចាំកចាប់ការពីបន្តការប្រកួតទៀតបាទធាក់ទួលមកពីរាធីជួយអវ័យឆ្វេងពីជួយបាទញែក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 ដល់ជួមកពីដានវីសាទាត់ឆ្វេងពីជួយវាយសាំបត់កាយមួយបាទបត់កាយពីដានវីសាបាទបកែបាញ់មិននេះគឺបាទរឿងបាញ់ឆាប់បន្តិចបាទបិអត់បញ្ញាប្រគួតជាបន្តទាត់ស្ដាំឆ្វេងសងវិញពីជួយចាក់មួយជង្គង់ឆ្វេងជង្គង់ស្ដាំសងពីដានវីសាលោកអញ្ញាកណ្ដាលញែកជាបន្តទៀតបាទដល់ជួមកមួយទាត់មួយម៉ាត់អោបុកបកឯងមកពីដានវីសាចាក់មួយជង្គង់ឆ្វេងពីរាធីជួយអោដល់បាយនេះកណ្ដាលវីសាព្យាយាមវាយកែងវិញបាទវាយកែងសងវិញអស់សូជោមកដៃឆ្វេងមកពីរាធីជួយបាទតួបច្ច្រាស់គ្នាវាយស្លាមពីដែនវីសាបាទចាក់មកជង្គង់ហើយក៏លោកអញ្ញាកណ្ដាលធ្វើការញែកជាបន្តទៀតអស់សូជោជាបន្តអូតហើយក៏វាយឆ្វេងសងពីរាធីជួយឆ្វេងពីជួយទាត់ស្លាមពីដែនវីសាវាយឆ្វេងពីរាធីជួយអស់សូជោមកមួយម៉ាត់មួយទាត់ធួនធួនទៅគ្នាឆ្វេងសាំពីដែនវីសាអូយបាទទឹក3នេះទៅទៀតហើយអស់អត់មានគេណាបងអងទេបាទការប្រកួតចាក់មកជង្គង់ឆ្វេងឆ្វេងសាំឆ្វេងសាំពីរាធីជួយអស់មួយនាទីចុងក្រោយនៅក្នុងការប្រកួតទឹកទី3មកជួយឆ្វេងពីរាធីជួយឆ្វេងថែមស្ដាំសងពីដែនវីសាវាយស្ដាំសងឲ្យវិញនេះពីរាធីជួយ
ើចូលជាបន្តទៀតវាយមកដៃឆ្វេងស្ដាំសងវិញនឹងគ្នាពីដើមនេះសាបើក្តាប់បៃនឹងការវាយចេញគេថាចប់គោដៅល្អល្អមែនទេបើសម្រាប់ត្រាក៏ទឹកធីចុះនេះមកដៃឆ្វេងទៀតហើយអត់ដៃនេះសាបាត់ដើរចូលជាបន្តទៀតបាត់តស្ដាំកេងផត់គាត់ឆ្វេងផត់ដូចគ្នាអូបើក្តាប់បៃផងបើជើងផងចេញទៅត្រាគ្នាមកដៃសំពីរធីចុយចែកកទេល្អមែនទេបាទបើទោះបីជាបបិសាននៃការប្រកួតកន្លងទៅបាទនៅខ្ចីក៏ពិតមែនបាទក៏ហោមបាន6ដងបាទគៀវបាន9ដងធាក់កាត់ចតុលបាទដួលបាត់ហើយបាទទាត់សំតិចផុតបាទចូលជាបន្តទៀតបាទចាក់មកជង្គង់កន្លែងនេះបាទលោកអាយ៉ាកណ្ដាលក៏ធ្វើការញែកជាបន្តចប់ទឹកទី3បាទទៅហើយបាទជក់ចិត្តមែនទែនទស្សនាបារុភាពយឺយៗកាលពីទឹកទី3កន្លែងនេះបាទមក3ឆ្វេងចូលពេញល្អតែម្ដងបាទពីរទ្ធីចុយបាទបន្តមកនេះក៏មានការទាត់បាទចូលកណ្ដាលកមីដាននីសាវិញនេះគ្នាបាទត្រង់នេះកណ្ដាប់ដៃមកជាមួយនឹងជើង Welcome to the Dodge team បាទចឹងកីឡាករបង្គោលខៀវរទ្ធីអ៊ីចុយបាទឈ្នះបង្គោលក្រហមដែនវីសាដោយពិន្ទុបាទសូមពេលវេលាសម្រាប់បន្តិចសិន